អ្នកដែលអត់ទាន់ចេះអញ្ចឹងម៉ែបងប្អូនមកមើលជាមួយនឹងខ្ញុំទាំងអស់គ្នាណាអញ្ចឹងហើយបើពងអាម៉ាស្ដា22យើងត្រូវការសោពីរដើមដើម្បីពវល់រូបពងវាមួយលេខ21ហើយមួយលេខ19អញ្ចឹងនេះបងប្អូនទស្សនាទាំងអស់គ្នាមកអញ្ចឹងបាទសម្រាប់អ្នកអត់ទាន់ចេះមកបងមកមើលអញ្ចឹងនេះនេះឃើញពងវាមកមកនេះបាទគឺអត់នេះអញ្ចឹងឲ្យចំមកព្រួយនេះ បាទបាទ នេះនេះចំព្រួយនេះនេះអញ្ចឹងបាទនេះហួសឲ្យយើងវិលថយមកវិញអាអញ្ចឹងឲ្យចំអញ្ចឹងណា បាទ អត់ចំនេះបាក់យ៉ាងហើយចំអាហ្នឹងមួយហើយអាហ្នឹងពងវិលគៀងតមកសោ19នេះ បាទ 19ត្រូវការពងដងលកាមហើយនិងពងកូនជ្រូកអញ្ចឹងយើងវិលវាហើយបើពងដងលកាមនេះហើយអត់មកញាច់នេះអត់ឃើញកលៈអត់ឡែងឃើញក បាទ លៈ បាទបាទ ហ្នឹងកលៈហ្នឹងឲ្យត្រូវជាមួយនឹងគំនុះនេះនេះនេះគំនុះនេះគឺអត់ បាទ មកមកឈូតនេះ បាទ អញ្ចឹងយើងត្រូវវិលវាឲ្យដល់បើថាវិលអត់ត្រូវទេកុំវិលព្រោះយើងអានឡើងនេះដល់ហើយឡើងខុសហើយអញ្ចឹងត្រូវតែបន្ថយនេះវិញវាបុកមួយបាល់នេះស្តង់អញ្ចឹងយើងតមកនេះវិញហើយយ៉ាងវិលអានេះហ្នឹងហើយដោយសារអានឹងវិលអត់រួចគឺវាខុសនេះដល់ពេលយើងវិលអាចវាញាក់បានបាននេះឲ្យវានេះអត់នេះ បាទបាទ ហើយអាព្រោះអាមួយឆ្នោតនេះឲ្យចំនឹងអាគំនុះក្ររូបកន្លែងនេះចាប់ក្ររូបជឿនេះនេះអត់ បាទបាទ ណាចំនេះទួលយកទួលនេះយកយកទួលឲ្យចំនេះបដ ாய் ហ្នឹងអាហ្នឹងពងដងលកាមហើយយើងថយនេះមកវិញព្រោះបើសិនទៅគឺបោកពីស្តង់ហើយបើយើងមកខំអាចវិវិដងយេឬវិតប៉ាប់អញ្ចឹងវិភាគច្រើនវិប៉ាប់ហើយអានេះពងដងលកាមត្រូវពងវិលគៀងត្រូវនេះពងកូនជ្រូកទៀតនេះកូនជ្រូកក៏មានឲ្យវានេះនេះវាអត់ បាទ នឹងមួយហើយអានេះក៏មានឆ្នោតដូចគ្នាដែរនេះនេះនេះនឹងឆ្នោតនេះអញ្ចឹងត្រូវវល់វាឲ្យដល់ហ្នឹងនេះអញ្ចឹងពុកម៉ែបងប្អូនណាដែលប្រើម៉ាស្ដា22ណាហើយចង់ចេះរៀបពងបាទបានមើលទស្សនាវីដេអូនេះហើយបើនេះជួយស៊ីឲ្យបងប្អូនយើងអ្នកអត់តន់ចេះបានមើលផងបាទព្រោះខ្ញុំអត់មានពេលថតជូនច្រើនសារអញ្ចឹងណាពុកម៉ែបងប្អូនអញ្ចឹងចាំខ្ញុំរៀបហើយខ្ញុំថត